លោកអ្នកនាងជាទីមេត្រីសម្រាប់បទវិចនកថារបស់យើងនៅថ្ងៃនេះស្ដីអំពីទេសចរបរទេសមកកម្ពុជាជាច្រើនត្រូវពឹងលើយើងទាំងអស់គ្នាហើយប្រទេសកម្ពុជាដែលត្រូវបានគេស្គាល់ថាជាឃ្លាំងនៃវប្បធម៌ដ៏សម្បូរបែបនិងទេសភាពដ៏គួរឲ្យភ្ញាក់ផ្អើលនោះកំពុងប្រឈមនឹងបញ្ហាប្រឈមជាច្រើនក្នុងការទាក់ទាញភ្ញៀវទេសចរបើធៀបនឹងប្រទេសជិតខាងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយការបដិញ្ញានិងការរួបរวมគ្នាហើយធ្វើការទាំងអស់គ្នារំពឹងថាកម្ពុជាអាចនឹងដណ្ដើមបាននៅទីតាំងណាមួយឈរជើងពិតប្រាកដនៅក្នុងវិស័យទេសចរមកដល់ពេលនេះបញ្ហាហេដ្ឋារចនាសម្ព័ន្ធនិងធនធានចាំបាច់សម្រាប់បម្រើឲ្យវិស័យនេះបានកែលម្អជាច្រើនបើធៀបនឹងពេលមុនប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយប្រសិនបើធៀបនឹងប្រទេសជិតខាងធនធានដែលកម្ពុជាមានគឺពិតជាមិនទាន់អាចធៀបនឹងប្រទេសជិតខាងបានឡើយដូច្នេះវាគឺជាកិច្ចការចាំបាច់ដែលយើងទាំងអស់គ្នាត្រូវតែខិតខំធ្វើយ៉ាងណាក៏ដោយគម្រោងនឹងពង្រឹងកិច្ចការនេះបន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជាក្លាយជាជម្រើសដ៏ទាក់ទាញសម្រាប់អ្នកទេសចរបរទេសកម្ពុជាពិតជាមានធនធាននិងបានដាក់ទុនជាច្រើនលើវិស័យទេសចរប៉ុន្តែការផ្សព្វផ្សាយពីតំបន់ទេសចរវប្បធម៌និងធម្មជាតិនៅខ្វះខាតដូច្នេះប្រាសាទអង្គរវត្តគួរតែជាអលង្ការនៃវិស័យទេសចររបស់កម្ពុជាក្រៅពីនោះអ្នកដែលពាក់ព័ន្ធគួរតែពិនិត្យនិងកែច្នៃពង្រឹងការផ្សព្វផ្សាយលើប្រាសាទផ្សេងៗក្រៅពីអង្គរដូចជាប្រាសាទព្រះវិហារប្រាសាទកោះកេរដែលសុទ្ធតែជាសម្បត្តិដ៏មានតម្លៃមិនអាចកាត់ថ្លៃបានការអភិវឌ្ឍទេសចរធម្មជាតិនិងការផ្សព្វផ្សាយឆ្នេរនិងកោះដ៏ស្រស់បំព្រងរបស់កម្ពុជាក៏ចូលរួមចំណែកមួយក្នុងការបង្កើនការផ្សព្វផ្សាយដើម្បីអាចឲ្យយើងទាក់ទាញភ្ញៀវទេសចរអ្នកស្រឡាញ់ធម្មជាតិនិងអ្នកស្វែងរកការផ្សងព្រេងជាងនេះទៅទៀតសុវត្ថិភាពនិងអនាម័យក៏ជាកត្តាសំខាន់សម្រាប់យើងទាំងអស់គ្នាគួរតែយកចិត្តទុកដាក់ការធានាបាននៅពិធីសារសុខភាពនិងការបង្ហាញនៃការប្រាជ្ញាចិត្តចំពោះសុវត្ថិភាពនិងការបង្កើតការជឿទុកចិត្តក្នុងចំណោមភ្ញៀវដែលមានសក្តានុពលជាចំណុចសំខាន់ពោលធ្វើយ៉ាងណាកុំឲ្យភ្ញៀវទេសចរមកបានតែម្ដងការអនុវត្តការផ្សព្វផ្សាយប្រកបដោយភាពស្និទ្ធស្នាលនឹងបរិស្ថានការអភិរក្សតំបន់ធម្មជាតិក៏ទាក់ទាញអ្នកធ្វើដំណើរដែលយល់ដឹងអំពីបរិស្ថានដែលកំពុងតែកើនឡើងផងដែរក្រៅពីនោះទីផ្សារក៏គួរតែរកដៃគូដើរដែលមានទូរនីតិយ៉ាងសំខាន់នៅក្នុងការធ្វើទេសចរនោះឡើងវិញផងដែរយើងក៏គួរតែរកចំណុចដែលយើងត្រូវលើកទឹកចិត្តពង្រឹងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនិងទីផ្សារ Digital ដើម្បីបង្ហាញពីភាពទាក់ទាញរបស់កម្ពុជារួមជាមួយនឹងការផ្តល់សក្ខីកម្មពីអ្នកមានឥទ្ធិពលលើការធ្វើដំណើរអាចបង្កើតការភ្ញាក់ផ្អើលនិងឈានដល់ទាក់ទាញភ្ញៀវទេសចរកាន់តែទូលំទូលាយជាចុងក្រោយការចូលរួមរបស់សហគមន៍មូលដ្ឋាននៅក្នុងការអភិវឌ្ឍទេសចរធានាបាននូវអត្ថន័យនិងអត្ថប្រយោជន៍នៃវិស័យទេសចរយ៉ាងទូលំទូលាយក៏ជារឿងចាំបាច់ការផ្តល់ការបណ្តុះបណ្តាលនិងការគាំទ្រដល់អាជីវកម្មសិប្បករនៅក្នុងស្រុកអាចបង្កើនបទពិសោធន៍របស់អ្នកទស្សនាគណៈពេលដែលការលើកកម្ពស់ទេសចរប្រកបដោយនិរន្តរភាពហើយក្រៅពីនោះគឺកសាងនៅក្រមសីលធម៌ពាក់ព័ន្ធជាមួយនឹងបញ្ហាគុំកាប់គុំកេងនិងគុំកាងភ្ញៀវទេសចរសរុបទៅវិញដោយផ្ដោតលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសុវត្ថិភាពការចាប់យកបញ្ហាទីផ្សារជាយុទ្ធសាស្ត្រនិងការចូលរួមពីសហគមន៍កម្ពុជាអាចនឹងទទួលបានភាពទាក់ទាញពីភ្ញៀវទេសចរបរទេសឡើងវិញជាមួយគ្នានឹងប្រវត្តិទស្សនៈដ៏សម្បូរបែបវប្បធម៌ដ៏រស់រវើកទេសភាពដ៏អស្ចារ្យប្រទេសកម្ពុជាមានធាតុផ្សំទាំងអស់ដើម្បីក្លាយជាគោលដៅទេសចរកំពូល
សូមកុំបោះបង់នៅអ្វីដែលជាបញ្ហាភ្ញៀវថ្នាក់ថ្នាក់ហើយចាប់យកអ្វីដែលភ្ញៀវរីករាយប៉ុន្តែក៏ត្រូវតែគោរពតម្លៃនៃវប្បធម៌និងអរិយធម៌និងសេចក្តីថ្លៃថ្នូររបស់យើងផងដែរ។